ទិដ្ឋភាពពីលើអាកាសបង្ហាញពីភូមិដ៏ស្រស់ត្រកាលមួយដែលមានផ្ទះល្វែងដែលមានដើមឈើរូបរាងផ្លែសេរីអ៊ីលនិងទឹកដោះគោនៅកណ្ដាលភូមិនោះមានប្រាង្គប្រាសាទដ៏ខ្ពស់ដែលបញ្ចេញពន្លឺពណ៌ផ្សេងៗគ្នាដូចជារាត្រីកាតុងមួយបើកចំហលីឡាក្មេងស្រីអាយុ7ឆ្នាំដែលមានសក់ខ្មៅរាប់សម្បកក្រហមកំពុងអង្គុយលេងជាមួយសត្វចិញ្ចឹមរបស់នាងស្ពាយគឺជាសត្វដែលមានរាងដូចកណ្ដុរតែមានត្រចៀករលោងធំៗនិងកន្ទុយដូចផ្កាយហើយវាអាចបញ្ចេញពន្លឺពណ៌ផ្សេងៗពេលវារីករាយលីឡានិងស្ពាយរត់លេងទៅកាន់ប្រាង្គប្រាសាទនៅខាងក្នុងពួកគេបានឃើញវត្ថុបញ្ចេញពណ៌ដ៏ធំមួយដែលកំពុងបញ្ចេញពណ៌ផ្សេងៗធ្វើឲ្យពិភពលោកមានពណ៌ស្រស់ពណ៌ក្រហមបញ្ចេញពីផ្កាពណ៌ខៀវបញ្ចេញពីទឹកដោះគោឡាក់នៅខាងក្រៅបង្អុយប្រាង្គប្រាសាទមានស្រមោលខ្មៅដែលកំពុងលេចឡើងពួកវាគឺជា grayling ដែលជាសត្វចង្រៃតូចៗដែលស៊ីពណ៌ពេលពួកវាឆ្លងកាត់ទីណាមួយទីនោះនឹងក្លាយទៅជាពណ៌ថ្លៃភ្លាមៗGrayling ចូលទៅក្នុងប្រាង្គប្រាសាទហើយចាប់ផ្ដើមស៊ីពណ៌ពីវត្ថុបញ្ចេញពណ៌នៅជុំវិញភូមិចាប់ផ្ដើមរលាយបាត់ស្ពាយដែលមានអារម្មណ៍ថាខ្លាចប៉ុន្តែចង់ការពារផ្ទះរបស់វាក៏បញ្ចេញពន្លឺពណ៌ខ្លាំងមួយដែលធ្វើឲ្យ Grayling ដែលនៅក្បែរនោះថយក្រោយលីឡាភ្ញាក់ផ្អើលយ៉ាងខ្លាំងលីឡាយល់ថាស្ពាយអាចប្រឆាំងនឹងពួក Grayling បាននាងប្រមូលផ្ដុំភាពក្លាហាននិងប្រាប់ស្ពាយពីផែនការពួកគេត្រូវតែប្រើពន្លឺពណ៌របស់ស្ពាយដើម្បីជំរុញពួក Grayling ចេញពីប្រាង្គប្រាសាទលីឡារត់ដេញ Grayling ដោយប្រើការប្រាប់ទិសដែលច្បាស់លាស់ខណៈដែលស្ពាយលោតពីកន្លែងមួយទៅកន្លែងមួយបញ្ចេញពន្លឺពណ៌ផ្សេងៗពណ៌ក្រហមលឿងខៀវដើម្បីធ្វើឲ្យពួក Grayling វង្វេងពួក Grayling ដែលនៅសល់ប្រមូលផ្ដុំគ្នានៅកណ្ដាលប្រាង្គប្រាសាទស្ពាយលោតទៅពីមុខពួកវាហើយបញ្ចេញពន្លឺពណ៌យ៉ាងខ្លាំងបំផុតដែលធ្វើឲ្យពួកវាភ្ញាក់ផ្អើលនិងចាប់ផ្ដើមថយចេញពន្លឺពណ៌ដ៏ខ្លាំងក្លារបស់ស្ពាយបំពេញប្រាង្គប្រាសាទទាំងមូលរុញច្រានពួក Grayling ទាំងអស់ឲ្យហួសចេញពីទ្វារពួកវាហោះចេញទៅក្នុងមេឃយប់ហើយបាត់ទៅពន្លឺពណ៌ដែលហូរចេញពីវត្ថុបញ្ចេញពណ៌កាន់តែខ្លាំងឡើងវិញពណ៌ស្រស់ស្អាតត្រឡប់មកវិញលើភូមិការរីកស្គុះស្កាយទឹកដោះគោคล้ายទៅជាពណ៌ខៀវវិញអ្នកភូមិទាំងអស់សត្វដែលដើរពីជើងផ្សេងមកប្រជុំគ្នានៅមុខប្រាង្គប្រាសាទហើយលើកលីឡានិងស្ពាយឲ្យខ្ពស់ដោយស្រែកឡើងពីអំឡោគុណស្ពាយរីករាយហើយបញ្ចេញពន្លឺពណ៌តូចៗដូចផ្កាភ្លើងទិដ្ឋភាពចុងក្រោយលីឡានិងស្ពាយអង្គុយលើដំបូលផ្ទះរបស់ពួកគេមើលទៅកាន់ប្រាង្គប្រាសាទដែលបញ្ចេញពន្លឺដូចពេលមុនលីឡាអបស្ពាយយ៉ាងជិតស្និទ្ធនាងជាសត្វដ៏អស្ចារ្យបំផុតទាំងអស់នាងប្រាប់ស្ពាយកំដរក្បាលរបស់នាងហើយបញ្ចេញពន្លឺពណ៌ទឹកក្រូចដ៏កក់ក្ដៅ